ប្រិមត្តជាទីមេត្រីដំណឹងបន្តបន្ទានក្រសួងសុខាភិបាលបន្តរកឃើញអ្នកឆ្លងកូវីដ -19 រហូតដល់618នាក់ភ្នាក់ចរើនជាអ្នករស់នៅរាជធានីភ្នំពេញខណៈអ្នកជំងឺចំនួន60នាក់បានជាសះស្បើយ រដ្ឋសុខាភិបាលនៅថ្ងៃទី18ខែមេសាឆ្នាំ2021នេះបានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់ពីការបន្តរោគឃើញអ្នកឆ្លង COVID-19 ថ្មីរហូតដល់618នាក់ដែលភ្នាក់ងារចរន្តបំផុតជាអ្នករស់នៅរាជធានីភ្នំពេញខណៈអ្នកជំងឺចំនួន60នាក់បានជាសះស្បើយនិងអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យសេចក្តីប្រកាសព័ត៌មានដល់បណ្ដាញព័ត៌មាន Fresh News ទទួលបានបញ្ជាក់ថា អ្នកឆ្លងទាំង618អ្នកសុទ្ធសឹងតែជាករណីឆ្លងក្នុងសហគមន៍20កុម្ភៈដែលរួមមានរេដ្ឋនីភ្នំពេញ493អ្នកខេត្តកំពង់ចាម1អ្នកខេត្តតកែវ2អ្នកខេត្តកំពង់ស្ពឺ3អ្នកខេត្តព្រៃវែង5អ្នកខេត្តស្វាយរៀង8អ្នកខេត្តកណ្ដាល31អ្នកនិងខេត្តប្រាស័យហេនុ75អ្នកសម្រាប់អ្នកជាសះស្បើយទាំង60អ្នកវិញមានម្នាក់ជាអ្នកដំណើរ មកពីក្រៅប្រទេសគឺជាបុរសជនជាតិឥណ្ឌូនេស៊ីអាយុ33ឆ្នាំនិង59អ្នកផ្សេងទៀតជាអ្នកឆ្លងក្នុងសហគមន៍នៃព្រឹត្តិការណ៍20កុម្ភៈដោយទទួលលទ្ធផលធ្វើតេស្តអវិជ្ជមានពីរលើកត្រូវបានអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យប៉ុន្តែត្រូវបន្តធ្វើចតាល័យសាក់14ថ្ងៃដើម្បីតាមដានសុខភាព សោមជំរាបថាកិត្តិមម៉ោង7ព្រឹកថ្ងៃទី18ខែមេសាឆ្នាំ2021នេះកម្ពុជាបានរកឃើញអ្នកឆ្លងសរុបចំនួន6389អ្នកក្នុងនោះករណីឆ្លងក្នុងសហគមន៍20កុម្ភៈចំនួន5848អ្នកអ្នកជាសាស្ត្របើយមានចំនួន2476អ្នកអ្នកកម្ពុងសម្រាប់ព្យាបាលចំនួន3865អ្នកអ្នកស្លាប់ កាលឡើងដល់43នាក់និងស្លាប់ដោយសារជំងឺផ្សេងពេលកម្ពុងព្យាបាលកូវីដ -19 គឺមានចំនួន5នាក់ចា៎នេះគឺជាទិន្នន័យចរន្តបំផុតមិនធ្លាប់មានពីមុនមកអ្នកកើតកូវីដនៅប្រទេសកម្ពុជាដោយថ្ងៃនេះរកឃើញថាមានអ្នកឆ្លងរហូតដល់618នាក់ហើយនោះជាចំនួនមួយគូអោយបារម្ភខ្លាំងណាស់សូមបងប្អូនបន្តបង្កើនការប្រុងប្រយ័ត្នទាំងអស់គ្នាកុំគិតថាអ្នកស្និទ្ធស្នាល សាច់ញាតិបងប្អូនហើយមិនរើសអើងទោះមក២ជិតមក២ថ្ងៃសូមបងប្អូនកុំគិតបែបនេះអនុវត្តតាវិធានការសុខាភិបាល៣កុំ៣ការពារបើគ្មានការចាំបាច់នោះទេសូមកុំចាញ់ក្រៅផ្ទះចា៎ហើយតេកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា